ស្ដីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតនេះគឺ Rier Crazy Crazy Bike Sin ចាយើងដូរឈ្មោះ Channel ហើយចាហើយយ៉ាងដែរយើងមកដូចអ្នកនរគ្នាបានមើលនៅខាងមុខចំណងជើងអញ្ចឹងគឺយើងមក unbox seeing microphone របស់ Boya ចា M11 ឥឡូវយើងទៅ unbox ទាំងអស់គ្នាហ្មងទៅចឹងកុំឲ្យយូរការ Yes start let's go នេះដូចអ្នកនរគ្នាឃើញអញ្ចឹងនេះនេះឃើញអត់អូបាទអំ11ខ្ញុំទិញពីហាងល្អល្អបាទបាទក៏មែនតើហើយយើង unbox ទាំងអស់គ្នាខ្ញុំមានទឹកឡៃនេះលហែកមិញតែខ្ញុំបើកមើលបើយកបានមកអស់គ្នាតែមានអីក្នុងហ្នឹងមានអីលុយខ្លះបើកបានអីយ៉ាបាទដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងបូយ៉ាបាទបូយ៉ាអូមអឺនេះស្នែនេះគ្រីគ្រីដែរយ៉ាអូខេអ្នកគ្នានេះបោះនេះយើងតាមមើលអាហ្នឹងយើងមើលនេះយ៉ានេះយើងដាក់ចូលកន្លែងកាមេរ៉ាយើងហ្នឹងយើងអូខេសូខេហ្វូឌូយនេះកន្លែងដាក់ microphone កន្លែងដាក់យើងដោតចូលរបស់កាមេរ៉ាកន្លែងនេះហ្នឹងនេះចូលកាមេរ៉ាតើនេះចូលកាមេរ៉ាអានេះអូនេះសម្រាប់ទូរស័ព្ទអានេះយើងអោខ្ញុំទៅញ៉ាំសម្រាប់ទូរស័ព្ទនេះអត់ដឹងអីទេញ៉ាំទៅឆ្ងាញ់ទៅនេះសូមដាក់ microphone ហ្នឹងបាទណាអញនេះឲ្យឈ្មោះឃើញមិញបូយ៉ាបាទបាទឥឡូវយើង set up វាមួយមើលតើដឹងថាវាឡូយប៉ុណ្ណាបាទបាទស្អាតជាងសក់ខ្ញុំទៀតមើលយកទៅចូលមើលទាំងអស់នេះយ៉ាបូយ៉ាអ្វីដែលរបស់សំខាន់គឺប៉ុនមេដៃទេមានអីធំទេបាទប៉ុនមេដៃហើយនេះអូបាទកប់កប់មែនតើបាទណាឡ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 ាឥឡូវយើងទៅ set up ទាំងអស់គ្នាណាមិញខ្ញុំដាស់អ្នកនរគ្នាមើលចាយក set up ហើយចាំមើលទៀតយន់ងាងយកអ្នកទាំងអស់គ្នាហើយអ្នកមើលពីជំនាញគឺស្អាតមែនតើយ៉ា it's okay យ៉ាដល់ពេលយើងដើរទៅយើង vlog អូខេបាទសួស្តីអ្នកនរគ្នាជួយជាមួយនឹងខ្ញុំម្ដងទៀតគឺករីយ៉ាយ៉ាឥឡូវយើងទៅតេស្តវាទាំងអស់គ្នាថាវាលឺសលេងម៉ត់ប៉ុណ្ណាអូខេ let's go បាទអូខេបាទជម្រាបសួរអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតហើយគឺករី vlogger and so today ខ្ញុំចង់សួរថាខ្ញុំមកតេស្តចង់និយាយថាខ្ញុំមកតេស្ត microphone តើ microphone នឹងលឺច្បាស់ល្អអត់យ៉ាលឺខ្ញុំនិយាយច្បាស់អត់Hey team Korea អេមែនករី vlogger ទៀតឯងគឺករីបៃសេរិនយ៉ាអូខេស្ដាប់បានអត់បើស្ដាប់បានអូបាទយើងឆេង quality មក quality ថ្មីមួយទៀតហើយអូខេ is so good damn យ៉ាអូខេអរគុណអ្នកទាំងអស់គ្នាជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ bye bye see you at the next video